ពធនបតមួយតកតងជាមួយទឹកទឹកហើយនឹងទូកណាដោយថាយើងទឹកនឹងទូកអាស្រ័យគ្នាហីថាទូកវាមិនអាចនៅលើគោកបានទេហើយនៅក្នុងទឹកនឹងក៏អញ្ចឹងដែរមិនអាចធ្វើធ្វើដំណើរអីក្រៅពីទូកបានទេយើងយើងយើងនិយាយទូកហ្នឹងយើងសម្ដៅទៅលើក្បូនទៅលើអីអីផ្សេងៗទៅយើងបូកសរុបទាំងអស់យើងថាប្រភេទនៃទូក ឬក៏យើងចង់និយាយថានីវៀសំពៅអីផ្សេងៗអញ្ចឹងប៉ុន្តែមានពាក្យខ្មែរមួយលើកឡើងថាទឹកអាចឲ្យទូកអណ្ដែតទឹកក៏អាចធ្វើឲ្យទូកលិចបានដែរហ្នឹងនៅក្នុងសេចក្តីហ្នឹងគឺថាយើងចង់និយាយថាបើទឹកបើបើទឹកតិចពេកហ្នឹងក៏អាចអាចធ្វើឲ្យទូកធ្វើនីវៀចោរឬក៏ថាចោលទូកអីលើហ្នឹងបានដែរវាគឿងវាអីចឹងទៅត្រូវឲ្យរួចចឹងទៅ អាយបន្ទឹកច្រើនពេកឬក៏ទឹកមានបញ្ហាទឹកគួយទឹកអីហ្នឹងក៏អាចធ្វើឲ្យទឹកលេចបានដែរមានការព្រៀបធៀបច្រើនបណ្ដ័យខ្ញុំកណាចង់លើកការព្រៀបធៀបមួយទៅលើរឿងទ្របសម្បត្តិទ្របសម្បត្តិធម្មតាយើងរស់នៅវាអាស្រ័យលើទ្របសម្បត្តិដូចថាអាចទ្របសម្បត្តិអាចមកផ្នែកធំអាចផ្ដោលសេចក្ដីសុខឲ្យយើងប៉ុន្តែទ្របសម្បត្តិហ្នឹងក៏មកផ្នែកធំបង្កបញ្ហាឲ្យយើងដែរ បッサន្ទាយើងរកទ្របសម្បត្តិនឹងមិនដល់សុចរិតឬក៏ថាបានទ្របសម្បត្តិទៅហើយចាយវាយមិនប្រកបដោយសុចរិតឧទាហរណ៍ថាយើងយកទ្របសម្បត្តិទៅលេងលបែងទៅ塞 ப் គ្រឿងញៀនឬក៏ថាយកទ្របសម្បត្តិនឹងទៅជួលគេឲ្យសម្លាប់មនុស្សឲ្យធ្វើទុកទុកបុកម្នេញឬក៏ថាស្វែងរកទ្របសម្បត្តិនឹងមិនដល់សុចរិតរស់ស៊ីជួញដូរអីចឹងចឹងអញ្ចឹងដោយសារតែទ្របសម្បត្តិនឹងវានាំភៀកក្តៅកាហាយយល់ទេ ដោយសារទៅត្រួតសម្បត្តិងារស្វែងរោត្រួតសម្បត្តិដោយទុច្ចរិតបលិសចាប់បានឬក៏ថាយើងទៅលួចប្លន់អីដើម្បីត្រួតសម្បត្តិហ្នឹងវានាំមកនៅទុកទោសដល់ខ្លួនឯងដល់សង្គមគ្រូសាស្ត្រដល់សង្គមជាទាំងមូលហើយយកត្រួតសម្បត្តិទៅប្រើខុសលេងលបែងភ្នល់塞 ப் គ្រឿងញៀន塞 ப் សារាស្រីស្រាលលបែងបីប្រភេទហ្នឹងអបាយយមុកនឹងអស់នឹងសិតឲ្យកើតឡើង ពីទ្រពសម្បត្តិតែបើមិនចេះទ្រពសម្បត្តិនឹងចេះយកទៅបរិច្ចាគទានជួយសង្គ្រោះជនក្រីក្រក្រជនកំសត់ទូរគតសង់សាលាព្រះវិហារប្រកែងចង្ហានបោះសង់អីចឹងទ្រពសម្បត្តិនឹងវានំតែក្រីសុកមកឲ្យហ្នឹងយើងត្រូវចេះប្រើទ្រពសម្បត្តិឲ្យត្រូវវាដូចតែថាយើងជីពេលដូចតែថាយើងមានទូកអាស្រ័យទឹកអញ្ចឹងដែរបាទទឹកហ្នឹងយើងប្រើត្រូវយើងមិនដាទឹកយ៉ាងម៉េចអាចឲ្យវាឲ្យយើងបោះទូកបានទឹកយ៉ាងម៉េច អឺទឹកมันច្រើនពេកទេអាចឲ្យយើងធ្វើនាវាចោលបានជិះទូកបានឬក៏ថាទឹកมันតិចពេកទេណាកុំឲ្យទូកយើងវាគឿងវានោមអនតាន័យជាប់កាំងកដាលទឹកអីចឹងវាសិតតែជាបញ្ហាអញ្ចឹងនេះមានការប្រៀបធៀបទៅរឿងទ្របសម្បត្តិនឹងគឺអញ្ចឹងឯងអឺទ្របសម្បត្តិអាចនោមសេចក្តីសុខមកឲ្យ ហើយត្របសម្បត្តិក៏អាចនាំបញ្ហាមកឲ្យដែរជូនកាលមានត្របច្រើនប្របាក់ដេកប្របាក់ចិត្តណាថាអ្នកក្រទៅវិក្រកើកើតទឹកព្រោះអត់លុយណាអ្នកមានប្របាក់ប្របាក់ចិត្តព្រោះរឿងទឹកលុយវិញណាដាក់កាមេរ៉ាសวัสดิភាពផងជួលសន្តិសុខកាលពីផងចាក់ក្នុងទូដែកផងឲ្យព្រោះតែត្របនឹងជូនកាលមហានបងអាចាក់មហានប្រើប្រាស់មហានចាយខ្លួនឯងទៅទៀត បាទបសិនជាចេះប្រើប្រាស់ទ្រព្យសម្បត្តិទៅក្នុងទៀនទៅក្នុងសិលទៅក្នុងការបរិជ្ញាទៅក្នុងការជួយសង្គ្រោះអ្នកដ अदर តៃគឺការប្រើប្រាស់ទ្រព្យសម្បត្តិត្រឹមត្រូវដែលព្រះអង្គសម្តែងញាប់ពីការបរិជ្ញាទ្រប៤យ៉ាងអីហ្នឹងអញ្ចឹងជាចុងក្រោយនៃរួមមកវិញគឺថានិយាយពីទូកនិយាយពីទឹកប៉ុន្តែនិយាយរួមគឺចង់ឲ្យញាតិញោមប្រុសស្រីចេះប្រើប្រាស់ទ្រព្យសម្បត្តិឲ្យទៅជាប្រយោជន៍ តែទាំងខ្លួនឯងទាំងគ្រូសាសនានិងសង្គមជាទាំងមូលណា